សូមគោរពជំរាបសួរនិងសួស្តីទៅដល់សិស្សានុសិស្សទាំងអស់គ្នាជាពិសេសនោះគឺបងប្អូនដែលសិក្សានៅក្នុងថ្នាក់ទី9លោកគ្រូឈ្មោះហេងសុធីជាគ្រូបង្រៀនថ្នាក់ទី9មុខវិជ្ជាភាសាខ្មែរនៅក្នុងកម្មវិធីសាលារៀនចំនួនថ្មីមកពីវិទ្យាល័យហ៊ុនសែនពាមជីកងហើយថ្ងៃនេះលោកគ្រូនឹងលើកយកនៅមេរៀនទី3ការទទួលស្គាល់ការពិតមកធ្វើការបង្រៀនដល់អ្នកទាំងអស់គ្នាដែលផ្នែកដំបូងដែលយើងសិក្សានៅក្នុងមេរៀនទី3នេះគឺការសិក្សាអត្ថបទហើយយើងនឹងសិក្សាទៅលើរឿងកុលាបបៃលិនមុននឹងចូលទៅដល់ការសិក្សាអំពីខ្លឹមសារមេរៀនថ្មីថ្ងៃនេះយើងមកធ្វើការរំលឹកសិនអំពីខ្លឹមសារមេរៀនដែលយើងបានសិក្សានៅក្នុងមេរៀនមុនគឺយើងសិក្សាអំពីការសរសេរអត្ថបទកំណាព្យអញ្ចឹងលោកគ្រូមានសំណួរខ្លះៗដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការឆ្លើយទៅនឹងសំណួរទាំងអស់នោះក៏ដូចជារំលឹកនៅខ្លឹមសារមេរៀនទាំងអស់នោះផងដែរអញ្ចឹងយើងទៅមើលសំណួរទាំងអស់គ្នាទី1ក្នុងមួយវគ្គមាន4ឃ្លានិងក្នុងមួយឃ្លាមាន7ព្យាង្គគឺជាលោកគ្រូមានចន្លោះសម្រាប់បំពេញក្នុងនោះលោកគ្រូមាននៅចម្លើយ4ការមានបទកកតិការមានបទពាក្យ7ចំណាប់ជួនបទកកតិឬក៏ចំណាប់ជួនបទពាក្យ7តើអ្នកទាំងអស់គ្នានឹងជ្រើសរើសយកចម្លើយណាមួយដើម្បីធ្វើការបំពេញនៅសំណួរទី1នេះចម្លើយដែលត្រឹមត្រូវនោះគឺការមានបទពាក្យ7គឺក្នុងមួយវគ្គនៃបទពាក្យ7គឺមាន4ឃ្លាហើយនៅក្នុងឃ្លានីមួយៗគឺមានចំនួន7ជាងសំណួរទី2ជាងទី7ឃ្លាទី1ជួននឹងជាងទី4ឃ្លាទី2គឺជាអ្វីដែរអ្នកទាំងអស់គ្នាលោកគ្រូមានចម្លើយ4ដែរជួនក្នុងវគ្គបទកកតិជួនឆ្លងវគ្គបទកកតិជួនក្នុងវគ្គបទពាក្យ7ឬក៏ជួនឆ្លងវគ្គបទពាក្យ7ចម្លើយណាមួយដែរដែលត្រឹមត្រូវគឺជួនក្នុងវគ្គបទពាក្យ7គឺនៅក្នុងវគ្គនីមួយៗជួនក្នុងវគ្គនោះគឺជាងទី7នៃឃ្លាទី1ជួនទៅនឹងជាងទី4នៅក្នុងឃ្លាទី2គ្រប់វគ្គនៃបទពាក្យ7ចុងក្រោយចំណុចដំបូងនៃការតែងកំណាព្យបទពាក្យ7យើងត្រូវកំណត់លោកគ្រូមាន4ទី1គឺគំនិតសំខាន់គ្រប់គ្រងប្រធានបទជាងជួនគ្នាជាងទួនរំដំអញ្ចឹងដើម្បីតែងនៅកំណាព្យបទពាក្យ7មួយបានដំបូងគឺយើងត្រូវកំណត់អ្វីជាមុនសិនគឺយើងត្រូវកំណត់នៅប្រធានបទនៃកំណាព្យបន្តមកទៀតទើបយើងចាប់ផ្ដើមរកនៅគំនិតសំខាន់ដើម្បីតែងជាអត្ថបទកាព្យនៅក្នុងវគ្គនីមួយៗហើយគោរពទៅតាមក្បួនតែងកាព្យមានទាំងរង្វាស់កាព្យត្រឹមត្រូវទៅតាមបទពាក្យ7ហើយគោរពទៅតាមចំណាប់ជួនទាំងជួនក្នុងវគ្គនិងជួនឆ្លងវគ្គនៃកំណាព្យបទពាក្យ7ដូចនេះលោកគ្រូបញ្ចប់នៅការរំលឹកអំពីខ្លឹមសារមេរៀនមុនតែត្រឹមនេះយើងចូលទៅដល់ការសិក្សាអំពីខ្លឹមសារមេរៀនថ្មីនៅក្នុងការសិក្សាអំពីមេរៀនថ្មីរបស់យើងនៅក្នុងថ្ងៃនេះគឺយើងចាប់ផ្ដើមនៅការសិក្សាមេរៀនបន្តពីមេរៀនទី2គឺមេរៀនទី3ការទទួលស្គាល់ការពិតហើយផ្នែកដំបូងដែលយើងសិក្សាគឺការសិក្សាអត្ថបទដែលយើងនឹងសិក្សាទៅលើរឿងកុលាបបៃលិនទាំងមូលហើយខ្លឹមសារមេរៀននៅក្នុងថ្ងៃនេះលោកគ្រូបង្ហាញត្រឹមតែការបង្ហាញអត្ថបទតែប៉ុណ្ណោះហើយអ្នកទាំងអស់គ្នាអាចធ្វើការសិក្សាជាមួយនឹងលោកគ្រូដោយប្រើប្រាស់នៅសៀវភៅរឿងកុលាបបៃលិនរបស់ក្រសួងអប់រំយុវជននិងកីឡាដែលយើងអាចរកបានតាមប្រព័ន្ធអ៊ីនធឺណិតឬក៏បណ្ណាល័យនៅក្នុងសាលារៀនរបស់យើងផងដែរអញ្ចឹងបន្ទាប់អំពីការសិក្សានៅមេរៀននេះរួចគឺអ្នកទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នានឹងមាននៅលទ្ធភាពទី1គឺប្រាប់បានអំពីអត្ថន័យចំណងជើងនៃរឿងកុលាបបៃលិនបានត្រឹមត្រូវទី2គឺយើងប្រាប់បានអំពីអ្នកនិពន្ធនិងឆ្នាំនិពន្ធនៃរឿងកុលាបបៃលិនបានត្រឹមត្រូវទី3គឺបកស្រាយបានពីប្រភេទនិងចលនានៃរឿងកុលាបបៃលិនបានត្រឹមត្រូវនិងចំណុចទី4គឺយើងនឹងកំណត់បានអំពីសង្គមបរិយាកាសនៃរឿងកុលាបបៃលិនបានត្រឹមត្រូវលោកគ្រូមាននៅរូបភាពមួយចំនួនសិនដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការសង្កេតមុននឹងចូលទៅដល់ខ្លឹមសារមេរៀនផងដែររូបភាពខាងឆ្វេងនេះយើងឃើញហើយគឺជាគម្របនៃសៀវភៅរឿងកុលាបបៃលិនតែម្ដងព្រោះឃើញយើងមានដាក់ចំណងជើងថាកុលាបបៃលិនតុបតែងលម្អទៅដោយផ្កាកុលាបដែលមាននៅសម្រស់ដ៏ស្រស់ស្អាតហើយតួអង្គប្រុសម្នាក់នេះគឺយើងស្គាល់ហើយគាត់គឺឈ្មោះថាចៅចិត្រដែលជាតួអង្គឯកនៅក្នុងរឿងកុលាបបៃលិននេះឯងហើយរូបខាងស្ដាំនេះវិញគឺបង្ហាញឲ្យឃើញអំពីដំណើររឿងតាមរយៈសកម្មភាពរបស់តួអង្គរបស់យើងសង្កេតឃើញថាសកម្មភាពទាំងអស់នោះគឺបង្ហាញឲ្យឃើញអំពីជីវិតនៃការរស់នៅរបស់តួអង្គចៅចិត្រ
có khơi nhầm pi rút hiệp mũi đa bằng hai nhầm pi tu ong để đi mình nhé đại miên ở rút sắm bát có đôi chia sắm rõ nước cứ sọc sạch tùng nong chỉ côn stray đài nẹt miên chỉ vào hiệp thu thiệp học đài chúng ta trong nòng chương riêng chỉ môi nâng ở tu ong tại ngọc ní miên ở tầm nẹt tầm nong kia dạng đôi bật đầy class giờ nâng châu từ đó ca sọc xa trong nòng này không xa mê riêng được bỏ dừng sum nô ti muối đầm bay ở nẹt tầng ngọc ní vừa ca kết có đôi chia xa là bong slau chỉ môi nâng lục ru sấn môn nâng châu từ đó ca bỏ sái lục ru su thả ta trong nòng chương riêng cộ la bài lớn miên nơi đời bật đầy lục ru miên trong lòi 4 chùm lòi có nề rí đà miên thiệp ong ai khla hán nơi ai bài lớn chùm lòi khó nề rí đà miên thiệp srot át chi tí cọp chất nơi ai bài lớn chùm lòi có bộ rõ đà miên thiệp ong ai khla hán nơi ai bài lớn nâng chùm lòi khó bộ rõ đà miên rúp sầm bát srot át nơi ai bài lớn chân nè tầng ọc nè kết tha ta chùm lòi chương riêng đà nè nè phôn ban đạ tha cổ la bài lớn đi kê trong sầm nai từ lơ nề rí rư có sầm nai từ lơ bộ rõហើយសំដៅទៅលើភាពអង្អាចក្លាហានឬក៏សំដៅទៅលើរូបសម្បត្តិដែលស្រស់ស្អាតឬក៏ស្រស់សង្ហាចឹងចម្លើយណាមួយដែរដែលបងប្អូនគិតថាជាចម្លើយត្រឹមត្រូវមកទៀងទាត់ទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយខនារីដែលមានភាពស្រស់ស្អាតជាទីគាប់ចិត្តនៅឯបៃលិនចឹងយើងទៅមើលការបកស្រាយនៅចម្លើយនេះទាំងអស់គ្នាតកតងទៅនឹងចំណងជើងនៃរឿងកុលាបបៃលិនយើងឃើញមានពាក្យថាកុលាបដែលយើងស្គាល់ហើយថាកុលាបគឺសំដៅទៅលើឈ្មោះផ្កាមួយយ៉ាងដែលមានសម្រស់ស្រស់ស្អាតមនុស្សយើងតែងតែមានការនិយមចូលចិត្តក៏ដូចជាស្រឡាញ់ទៅលើផ្កាកុលាបប៉ុន្តែនៅក្នុងសង្គមខ្មែររបស់យើងគឺគេតែងតែប្រដូចអំពីសម្រស់ផ្កាមិនថាផ្កាកុលាបឬក៏ផ្កាណាទេគឺទៅនឹងនារីគេមិនប្រដូចទៅនឹងបុរសទេគឺសំដៅទៅលើនារីដែលមានរូបសម្បត្តិសម្ផស្សនឹងគឺស្រស់ស្អាតសម្រស់ស្រស់ត្រកាលហើយតកតងទៅនឹងឈ្មោះបៃលិនវិញយើងដឹងហើយថាបៃលិនគឺជាឈ្មោះនៃខេត្តមួយរបស់ប្រទេសកម្ពុជាយើងតាមរយៈផែនទីមួយនេះគឺអ្នកទាំងអស់គ្នាអាចសង្កេតមើលចំណុចកំហមួយនេះឯងដែលជាទីតាំងខេត្តបៃលិនគឺស្ថិតនៅឯប៉ែកខាងលិចនៃប្រទេសកម្ពុជាយើងហើយព័ទ្ធជុំវិញទៅដោយខេត្តដ៏ធំមួយគឺខេត្តបាត់ដំបងតកតងទៅនឹងបៃលិននេះដើមឡើយពុំមែនជាខេត្តនោះទេគឺគ្រាន់តែជាស្រុកមួយដែលស្ថិតនៅក្នុងខេត្តបាត់ដំបងតែប៉ុណ្ណោះហើយទឹកដីនៃបៃលិននេះគឺសម្បូរទៅដោយធនធានរ៉ែធម្មជាតិជាពិសេសនោះគឺមានភាពល្បីល្បាញតាក់ទងទៅនឹងរ៉ែត្បូងដែលមានតម្លៃជាច្រើនហើយក៏ក្លាយទៅជានិមិត្តរូបមួយរបស់ខេត្តបៃលិនផងដែរពេលដែលគេនឹកទៅដល់ទឹកដីខេត្តបៃលិនគឺគេនឹកទៅដល់ត្បូងដែលមានតម្លៃហើយទឹកដីទីនោះហើយដែលសម្បូរទៅដោយត្បូងមានតម្លៃទាំងអស់នោះដូចនេះយើងអាចសរុបមកវិញថាចំណងជើងនៃរឿងរបស់យើងដែលដាក់ថាកុលាបបៃលិនគឺអ្នកនិពន្ធមានអត្ថន័យចង់សំដៅទៅលើនារីដែលមាននៅសម្រស់ស្រស់សោភាមាននៅសម្ផស្សស្រស់ស្អាតគួរជាទីគយគន់គួរជាទីចាប់ចិត្តស្រឡាញ់នៃបរិសុទ្ធទាំងឡាយហើយនាងគឺរស់នៅឯខេត្តបៃលិនអញ្ចឹងយើងចង់ដឹងថាតើដំណើររឿងបង្ហាញអំពីលក្ខណៈសម្បត្តិក៏ដូចជារឿងរ៉ាវដែលតាក់ទងទៅនឹងខេត្តបៃលិនយ៉ាងណាគឺយើងនឹងធ្វើការសិក្សាតាក់ទងទៅនឹងរឿងកុលាបបៃលិននេះឯងអញ្ចឹងយើងចូលទៅដល់សំណួរទី2ដែលលោកគ្រូសួរថាតើរឿងកុលាបបៃលិននិពន្ធដោយនរណាយើងទៅសិក្សាស្វែងយល់អំពីអ្នកនិពន្ធរបស់រឿងកុលាបបៃលិននេះម្ដងអញ្ចឹងលោកគ្រូមានឈ្មោះអ្នកនិពន្ធ4រូបកលោកទីជីហួតខលោកនូហាចកលោកដឹកគៀមនិងខលោកញុកថែមអញ្ចឹងអ្នកទាំងអស់គ្នាគិតថាតើអ្នកនិពន្ធរូបណានិពន្ធនៅរឿងកុលាបបៃលិនចម្លើយណាដែលអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសមកធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាគឺចម្លើយខដែលជាចម្លើយត្រឹមត្រូវពោលគឺរឿងកុលាបបៃលិននិពន្ធដោយលោកញុកថែមអញ្ចឹងលោកគ្រូនឹងធ្វើការបញ្យល់បន្ថែមទៀតតកតងទៅនឹងរឿងកុលាបបៃលិននេះគឺជាស្នាដៃអក្សរសិល្ប៍មួយនៅក្នុងចំណោមស្នាដៃអក្សរសិល្ប៍ផ្សេងទៀតដែលនិពន្ធដោយលោកញុកថែមគឺលោកបាននិពន្ធនៅរឿងកុលាបបៃលិននេះនៅក្នុងឆ្នាំ1936ឬក៏1943ពុំមាននៅឯកសារណាមួយបញ្ជាក់ច្បាស់ទេដូចនេះគឺគេកំណត់យកនៅឆ្នាំ1936ឬក៏1943នេះគឺជាកាលកំណត់តែងឬក៏យើងហៅថាជាឆ្នាំនៃការតាក់តែងនិពន្ធរឿងកុលាបបៃលិននេះឡើងហើយរឿងនេះទៀតសោតគឺ
ក្រសួងអប់រំយុវជននិងកីឡាបានធ្វើការរៀបរៀងក៏ដូចជាបោះពុម្ពឡើងវិញនៅក្នុងឆ្នាំ2001ដែលជាសភៅរឿងកុលាបបៃលិនរបស់លោកញុកថែមនេះឯងហើយយើងសិក្សានៅក្នុងកម្រិតថ្នាក់ទី9គឺសិក្សាទៅលើរឿងកុលាបបៃលិននេះទាំងស្រុងតែម្ដងអំពីអ្នកនិពន្ធវិញគឺលោកញុកថែមគាត់កើតនៅក្នុងខេត្តបាត់ដំបងហើយគាត់កើតនៅក្នុងឆ្នាំ1903គឺស្ថិតនៅក្នុងសម័យអាណានិគមនិយមបារាំងលោកញុកថែមគាត់គឺជាអ្នកនិពន្ធខ្មែរយើងមួយរូបដែលមាននៅទេពកោសល្យហើយស្នាដៃរបស់គាត់មានភាពល្បីល្បាញនិងទទួលបានការនិយមចូលចិត្តជាច្រើនពីសំណាក់ប្រជាជនទាំងសម័យនោះក៏ដូចជាសម័យពេលបច្ចុប្បន្នស្នាដៃរបស់លោកគឺមានភាពល្បីល្បាញតាក់ទងទៅនឹងអត្ថបទអក្សរសិល្ប៍ស្នាដៃរបស់លោកតួយ៉ាងមានដូចជារឿងកុលាបបៃលិនរឿងបិសាចស្នេហាជាដើមហើយលោកក៏មានចំណេះដឹងខាងផ្នែកភាសាបាលីភាសាបរទេសជាច្រើនដែរហើយក៏បានប្រែសម្រួលនៅអត្ថបទជាច្រើនដូចជាឯកសហរាត្រីពន្លឺអាស៊ីទ្វីបជាដើមមកជាភាសាខ្មែរយើងចឹងអ្នកទាំងអស់គ្នាចងចាំថារឿងកុលាបបៃលិនគឺនិពន្ធដោយលោកញុកថែមហើយឆ្នាំនិពន្ធនោះគឺ1936ឬក៏1943ចូលអ្នកទាំងអស់គ្នាគិតបន្តិចទៅមើលតើតកតងទៅនឹងរឿងហេតុអ្វីបានជាលោកបានតាក់តែងអំពីរឿងកុលាបបៃលិនដែលមានឈ្មោះតាក់ទងទៅនឹងបៃលិនទៅដោយសារតែបៃលិនគឺដើមឡើយយើងដឹងហើយថាគ្រាន់តែជាស្រុកមួយដែលស្ថិតនៅក្នុងខេត្តបាត់ដំបងទេអញ្ចឹងលោកញុកថែមគាត់ទំនងជាតាក់តែងនៅដំណើររឿងហ្នឹងដោយលើកយកអំពីស្ថានភាពនៃការរស់នៅក្នុងទឹកដីនៃស្រុកកំណើតរបស់លោកតែម្ដងពោលគឺតាក់ទងទៅនឹងខេត្តបាត់ដំបងក៏ដូចជាទឹកដីនៃខេត្តបៃលិនផងដែរបន្តមកទៀតគឺយើងចូលទៅដល់សំណួរតាក់ទងទៅនឹងការកំណត់តែងរឿងកុលាបបៃលិនយើងដឹងហើយថាគឺឆ្នាំ1936ឬក៏1943អញ្ចឹងតើរឿងកុលាបបៃលិននេះឯងតាក់តែងឡើងនៅក្នុងសម័យកាលណាវិញអញ្ចឹងលោកគ្រូមាន4សម័យកាលកសម័យអាណានិគមនិយមបារាំងខសម័យលង្វែកកសម័យឧដុង្គខសម័យចតុមុខអញ្ចឹងក្នុងចំណោមសម័យកាលទាំង4នេះនៃប្រទេសខ្មែរយើងតើរឿងកុលាបបៃលិនតាក់តែងឡើងស្ថិតនៅក្នុងសម័យកាលណាមួយបងប្អូនទាំងអស់គ្នាគិតបន្តិចហើយផ្ទៀងផ្ទាត់ចម្លើយជាមួយនឹងលោកគ្រូចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយកគឺរឿងកុលាបបៃលិនតាក់តែងឡើងនៅក្នុងសម័យអាណានិគមនិយមបារាំងអញ្ចឹងយើងទៅមើលទាំងអស់គ្នាអំពីសង្គមបរិយាកាសនៃរឿងកុលាបបៃលិនសង្គមបរិយាកាសសំដៅទៅលើសម័យកាលនៃការតាក់តែងរឿងក៏ដូចជាស្ថានភាពសង្គមដែលមានបង្ហាញតាមរយៈអត្ថបទរឿងអញ្ចឹងយើងទៅមើលអំពីការប្រវត្តិដែលតាក់ទងទៅនឹងសម័យកាលនៃការតាក់តែងរឿងកុលាបបៃលិននេះគឺតាក់តែងឡើងនៅក្នុងសម័យកាលដែលប្រទេសខ្មែរយើងគឺស្ថិតនៅក្រោមអាណានិគមរបស់បរទេសពោលគឺបារាំងបានដាក់អាណានិគមមកលើប្រទេសខ្មែរយើងចាប់តាំងពីឆ្នាំ1863រហូតទៅដល់ឆ្នាំ1953ហើយរឿងកុលាបបៃលិនក៏ដូចជាអ្នកនិពន្ធគឺគាត់ស្ថិតនៅក្នុងសម័យកាលនេះឯងហើយយើងដឹងថាសម័យកាលអាណានិគមនិយមបារាំងនោះគឺអក្សរសាស្ត្រខ្មែរយើងត្រូវបានរត់ទៅជ្រកកោននៅឯវត្តអារាមពោលគឺមាននៅព្រះសង្ឃដែលជាអ្នកថែរក្សាក៏ដូចជាបង្ហាត់បង្រៀនទៅដល់កូនខ្មែរដូចនេះហើយទើបយើងឃើញថាកវីនិពន្ធល្បីល្បាញរបស់ខ្មែរយើងសម័យមុនឬក៏អ្នកប្រាជ្ញអក្សរសាស្ត្រគឺភាគច្រើនគឺសុទ្ធសឹងតែជាអ្នកបួសរៀននៅឯវត្តអារាមតួយ៉ាងដូចជាលោកញុកថែមអញ្ចឹងគាត់ក៏ជាអ្នកដែលបានសិក្សាអក្សរសាស្ត្រជាតិយើងនឹងនៅឯវត្តអារាមដែរហើយក៏បានបួសរៀនផងដែរនៅក្នុងសំណាក់ព្រះពុទ្ធសាសនាអញ្ចឹងយើងឃើញថាវត្តអារាមពិតជាមានតួនាទីយ៉ាងសំខាន់នៅក្នុងសង្គមខ្មែរយើងតាំងពីសម័យអតីតកាលរហូតមកដល់ពេលបច្ចុប្បន្នហើយតកតងទៅនឹងព្រឹត្តិការណ៍សំខាន់ដែលមាននៅក្នុងសង្គមស្ថានភាពនៃសង្គមខ្មែរយើងនាសម័យនោះហើយអ្នកនិពន្ធបានផ្សារភ្ជាប់មកក្នុងដំណើររឿងតួយ៉ាងដូចជានៅសម័យកាលនោះឯងទឹកដីខេត្តបៃលិនគឺសម្បូរទៅដោយជនជាតិភូមានិងកូឡាដែលមករស់នៅនិងរកស៊ីនៅក្នុងទឹកដីនោះឯងគឺប្រកបនៅរបរនោះគឺរកស៊ីជីកត្បូងជាមួយនឹងជនជាតិខ្មែរយើងហើយខ្មែរយើងក៏មានការនាំចេញនៅត្បូងទៅលក់នៅឯក្រៅប្រទេសដែរទៅលក់នៅប្រទេសចិនឬក៏នៅភូមាជាដើមហើយតកតងទៅនឹងតំបន់ជនបទគឺតំបន់ដាច់ស្រយាលគឺភាគច្រើនមាននៅអសន្តិសុខកើតឡើង
ពលគឺមានការប្លន់ប្រដាប់អាវុធការប្រើប្រាស់អាវុធខុសច្បាប់ក៏ដូចជាអំពើចោរកម្មក៏កើតមាននៅក្នុងសហគមន៍ដែរសម័យកាលនោះគឺពុំទាន់មានសន្តិសុខល្អនៅឡើយទេទាំងអស់នេះហើយគឺជាស្ថានភាពនៃសង្គមក៏ដូចជាការកំណត់ក៏ដូចជាសម័យកាលនៃការតាក់តែងរឿងកុលាបបៃលិនគឺស្ថិតនៅក្នុងសម័យអាណានិគមនិយមបារាំងយើងចូលទៅដល់សំណួរទី4តើរឿងកុលាបបៃលិនជាប្រភេទអត្ថបទអ្វីយើងសិក្សាអំពីប្រភេទអត្ថបទវិញម្ដងអញ្ចឹងលោកគ្រូមានចម្លើយ4ដែរកអក្សរសិល្ប៍បុរាណខអក្សរសិល្ប៍ទំនើបកអក្សរសិល្ប៍ប្រជាប្រិយខមិនមែនទាំង3អញ្ចឹងយើងគិតបន្តិចថាតើរឿងកុលាបបៃលិនដែលឆ្លុះបញ្ចាំងឲ្យឃើញអំពីសង្គមមនុស្សយើងនាសម័យអាណានិគមនិយមបារាំងតាមរយៈជីវិតជាកម្មកររបស់ចៅចិត្រតើស្ថិតនៅក្នុងប្រភេទអក្សរសិល្ប៍ណាមួយចម្លើយណាដែលបងប្អូនទាំងអស់គ្នានឹងជ្រើសរើសទៀងទាត់ជាមួយនឹងលោកគ្រូចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយខគឺរឿងកុលាបបៃលិនជាប្រភេទអត្ថបទអក្សរសិល្ប៍ទំនើបឥឡូវយើងទៅមើលទាំងអស់គ្នាថាតើអក្សរសិល្ប៍ទំនើបគឺជាអក្សរសិល្ប៍បែបណាអញ្ចឹងតកតងទៅនឹងអក្សរសិល្ប៍ទំនើបគឺជាប្រភេទអក្សរសិល្ប៍ដែលស្នាដៃទាំងអស់នោះគឺឆ្លុះបញ្ចាំងឲ្យឃើញអំពីសង្គមមនុស្សយើងគឺលើកយកនៅបញ្ហាជីវភាពរស់នៅរបស់មនុស្សក្នុងសង្គមជាក់ស្ដែងមកធ្វើការតាក់តែងជាដំណើររឿងហើយស្នាដៃអក្សរសិល្ប៍ទំនើបគឺកើតឡើងនាពាក់កណ្ដាលសតវត្សទី20ពលគឺក្រោយពេលដែលបារាំងបានចូលមកកាន់កាប់នៅក្នុងប្រទេសខ្មែរយើងហើយអ្នកនិពន្ធបានចាប់ផ្ដើមលើកយកនៅទិដ្ឋភាពនៃសង្គមមកធ្វើជាដំណើររឿងតាំងអំពីការរស់នៅក្នុងវណ្ណៈអ្នកមានក៏ដោយអ្នកក្រក៏ដោយគឺលើកយកមកបង្ហាញតាមរយៈស្នាដៃអក្សរសិល្ប៍របស់គាត់ហើយតកតងទៅនឹងរឿងកុលាបបៃលិនរបស់យើងគឺជាប្រភេទមួយដែលស្ថិតនៅក្នុងប្រភេទស្នាដៃអក្សរសិល្ប៍ទំនើបហើយជាប្រភេទបែបប្រឡោមលោកមនោសញ្ចេតនាព្រោះក៏បានបង្ហាញឲ្យឃើញអំពីសេចក្តីស្នេហាទំនាក់ទំនងស្នេហារវាងបុរសនារីផងដែរនៅក្នុងសាច់រឿងរបស់យើងហើយអ្នកនិពន្ធនោះគឺលោកញ៉ុកថែមនៅក្នុងសតវត្សទី20ហើយស្នាដៃរឿងមួយនេះឯងគឺលើកយកអំពីជីវភាពរស់នៅក្នុងសង្គមខ្មែរយើងពិតជាក់ស្ដែងមកធ្វើការបង្កើតជាដំណើររឿងដោយលាតត្រដាងឲ្យឃើញអំពីការតស៊ូការជំនះរាល់ឧបសគ្គនៅក្នុងជីវិតរបស់តួអង្គឯករបស់យើងគឺឈ្មោះថាចៅចិត្រនេះឯងតាំងអំពីការរស់នៅការប្រកបរបរចិញ្ចឹមជីវិតការដោះស្រាយបញ្ហានានាក៏ដូចជាបញ្ហាស្នេហារបស់មនុស្សយើងក្នុងសង្គមផងដែររហូតទៅដល់ទទួលបានភាពជោគជ័យនៅក្នុងដំណើរជីវិតរបស់គាត់ដូចនេះហើយទើបយើងចាត់ថ្នាក់ថារឿងកុលាបបៃលិនគឺជាប្រភេទអក្សរសិល្ប៍ទំនើបបន្តទៀតគឺយើងមានសំណួរទី5តើរឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាអក្សរសិល្ប៍អ្វីចឹងលោកគ្រូមាន4ចលនាអក្សរសិល្ប៍កចលនាអក្សរសិល្ប៍ព្រាហ្មណ៍និយមខចលនាអក្សរសិល្ប៍ពុទ្ធនិយមកចលនាអក្សរសិល្ប៍ខេមរនិយមនិងខចលនាអក្សរសិល្ប៍បរទេសនិយមចឹងបងប្អូនទាំងអស់គ្នាគិតថាតើចលនាអក្សរសិល្ប៍ណាមួយដែលរឿងកុលាបបៃលិនតាក់តែងឡើងនៅក្នុងប្រភេទចលនាមួយនោះចឹងចម្លើយយើងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវគឺចម្លើយករឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរនិយមឥឡូវយើងទៅមើលនៅការបកស្រាយចម្លើយទាំងអស់គ្នាហេតុអ្វីបានជាយើងនិយាយថារឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរនិយមទៅយើងទៅមើលនិយមន័យរបស់ចលនាអក្សរសិល្ប៍ខេមរនិយមសិនចលនាអក្សរសិល្ប៍ខេមរនិយមគឺគេសំដៅទៅលើស្នាដៃអក្សរសិល្ប៍ដែលផ្អែកទៅលើភាពពិតជាក់ស្ដែងនៅក្នុងសង្គមមនុស្សយើងជាពិសេសគឺសង្គមខ្មែរដែលបង្ហាញឲ្យឃើញអំពីបញ្ហានានាដែលកើតមានឡើងនៅក្នុងសង្គមមនុស្សយើងពិតជាក់ស្ដែងដូចជាលើកឡើងអំពីបញ្ហាស្នេហារបស់មនុស្សក្នុងសង្គមប្រពៃណីទំនៀមទម្លាប់ជំនឿក៏ដូចជាជីវភាពរស់នៅក្នុងសង្គមខ្មែរយើងមកធ្វើការតាក់តែងជាដំណើររឿងអញ្ចឹងរឿងកុលាបបៃលិននេះឯងគឺជាប្រភេទមួយដែលស្ថិតនៅក្នុងអក្សរសិល្ប៍ចលនាអក្សរសិល្ប៍ខេមរនិយមយើងទៅមើលតើលក្ខណៈសម្គាល់ដែលយើងអាចដឹងថារឿងមួយជាប្រភេទអក្សរសិល្ប៍ខេមរនិយមបែបណាគឺយើងទៅមើលអំពីការផ្ដើមរឿងតួរឿងឬក៏ដំណើររឿងនិងការបញ្ចប់រឿងព្រោះថាតកតងទៅនឹងការផ្ដើមរឿងតួរឿងនិងការបញ្ចប់រឿងនេះវាមានលក្ខណៈខុសប្លែកគ្នារវាងចលនាអក្សរសិល្ប៍និយមព្រាហ្មណ៍និយមខេមរនិយមគឺមានភាពខុសគ្នាឥឡូវយើងទៅមើលថាតើការផ្ដើមរឿងបែបខេមរនិយមគឺបែបណាដែរ
ជាងការផ្ដើមរឿងនៅក្នុងអក្សរសិល្ប៍បែបខេមរនិយមគឺពុំមានជាការកំណត់ទេអាស្រ័យទៅលើអ្នកនិពន្ធគាត់ចង់បង្ហាញអំពីអ្វីឬក៏រៀបរាប់អំពីអ្វីគឺអាស្រ័យទៅលើទេពកោសល្យរបស់គាត់មិនមានជាការកំណត់ទេខុសពីពុទ្ធនិយមឬក៏ព្រាហ្មណ៍និយមដែលមានការកំណត់អញ្ចឹងយើងទៅមើលការផ្ដើមរឿងរបស់រឿងកុលាបបៃលិនគឺអ្នកនិពន្ធមានទេពកោសល្យខ្ពស់មែនទែននៅក្នុងការតាក់តែងដោយផ្ដើមរឿងគឺបង្ហាញឲ្យឃើញអំពីទេពកោសល្យរបស់គាត់នៅក្នុងការប្រើប្រាស់ពាក្យពេចន៍យើងឃើញថាពរនានៅពាក្យពេចន៍ជាច្រើនដែលបង្ហាញឲ្យឃើញអំពីទេសភាពនាពេលសាយ័ន្តគឺពេលដែលព្រះអាទិត្យរៀបនឹងអស់ស្ដង់ពុតទៅហើយរាត្រីកាលក៏ចូលមកដល់ហើយក៏បង្ហាញឲ្យឃើញអំពីទីកន្លែងរស់នៅគឺទីតាំងគេហដ្ឋានមួយដែលអ្នកនិពន្ធបានធ្វើការពណ៌នារៀបរាប់អំពីលក្ខណៈនៃទីតាំងទាំងអស់នោះដើម្បីមកធ្វើជាការផ្ដើមរឿងនៃរឿងកុលាបបៃលិនអញ្ចឹងតកតងទៅនឹងរឿងកុលាបបៃលិនគឺមានការផ្ដើមរឿងបែបនេះឯងគឺអ្នកនិពន្ធរៀបរាប់អំពីទស្សនភាពឬក៏ទេសភាពនាពេលល្ងាចហើយនឹងទីតាំងនៃការរស់នៅរបស់តួអង្គយើងទៅមើលតួរឿងវិញម្ដងនៅក្នុងតួរឿងឬក៏ដំណើររឿងតែដំបូងនោះគឺតួអង្គនៅក្នុងរឿងអក្សរសិល្ប៍បែបខេមរនិយមគឺជាតួអង្គដែលតំណាងឲ្យមនុស្សយើងនៅក្នុងសង្គមពិតជាក់ស្ដែងពលគឺជាតួអង្គនៅស្ថិតនៅក្នុងគ្រប់វណ្ណៈទាំងអ្នកមានអ្នកក្រវណ្ណៈខ្សាច់ជាដើមអ្នកធ្វើការរាជការឬក៏អ្នកប្រកបរបរអាជីវកម្មទាំងឡាយគឺជាមនុស្សដែលមានពិតនៅក្នុងសង្គមមនុស្សប៉ុន្តែឈ្មោះគឺគ្រាន់តែជាការប្រកាសឡើងរបស់អ្នកនិពន្ធតែប៉ុណ្ណោះប៉ុន្តែគឺសុទ្ធសឹងតែតំណាងឲ្យមនុស្សនៅក្នុងសង្គមតួយ៉ាងដូចជារឿងកុលាបបៃលិនមានឈ្មោះតួអង្គតាជើមចៅចិត្តលោកលួងរតនសម្បត្តិលោកបាឡាត់ជាដើមដែលតួអង្គទាំងអស់នេះគឺសុទ្ធសឹងតែតួអង្គដែលតំណាងឲ្យមនុស្សនៅក្នុងសង្គមមានវណ្ណៈអ្នកមានវណ្ណៈអ្នកក្រអ្នកធ្វើការរាជការជាដើមនេះឯងហើយតកតទៅនឹងទីកន្លែងវិញទីកន្លែងនៅក្នុងអក្សរសិល្ប៍បែបខេមរនិយមគឺជាទីតាំងពិតឬក៏ប្រឌិតដែលមាននៅក្នុងសង្គមមនុស្សយើងតួយ៉ាងដូចជានៅក្នុងរឿងកុលាបបៃលិនអញ្ចឹងបាទអ្នកនិពន្ធគាត់គឺបានលើកយកនៅទីតាំងពិតប្រាកដដែលមាននៅក្នុងសង្គមខ្មែរយើងដូចជាផ្សារវិលក្នុងទីរួមខេត្តបាត់ដំបងស្រុកបៃលិនអីជាដើមគឺសុទ្ធសឹងតែជាឈ្មោះនៃទីកន្លែងដែលមានពិតប្រាកដនៅក្នុងសង្គមខ្មែរអ្នកនិពន្ធលើកយកមកធ្វើជាទីតាំងនៅក្នុងដំណើររឿងហើយប្រឌិតនៅដំណើររឿងហើយផ្សារភ្ជាប់ទៅនឹងទីតាំងដែលមានពិតប៉ុន្តែទីតាំងខ្លះឬក៏ទីកន្លែងខ្លះគឺជាការប្រឌិតទេដូចជាផ្ទះលោកលួងរតនសម្បត្តិអីជាដើមហ្នឹងគឺជាទីតាំងដែលអ្នកនិពន្ធបានប្រឌិតឡើងតម្រូវទៅតាមដំណើររឿងប៉ុន្តែវាក៏ជាទីតាំងមួយដែលតំណាងឲ្យទីកន្លែងនៅក្នុងសង្គមមនុស្សយើងដែរហើយបញ្ហាចោទនៅក្នុងរឿងបែបខេមរនិយមវិញគឺលើកយកនៅបញ្ហារវាងមនុស្សនិងមនុស្សនៅក្នុងសង្គមតកតងទៅនឹងបញ្ហាជីវិតដូចជានៅក្នុងរឿងកុលាបបៃលិនគឺចៅចិត្តគាត់ជាក្មេងកំព្រាអញ្ចឹងបញ្ហានៅក្នុងជីវិតគាត់គឺមានច្រើនហើយសង្គមមនុស្សយើងក៏មានបញ្ហាបែបហ្នឹងដែរតកតងទៅនឹងការងាររបស់គាត់គឺជាកម្មករអញ្ចឹងនៅក្នុងសង្គមមនុស្សក៏មានបញ្ហាទាំងអស់នេះកើតឡើងដែរបញ្ហាស្នេហាក៏ដូចគ្នាគឺបង្ហាញឲ្យឃើញអំពីបញ្ហាស្នេហាដែលកើតមានឡើងនៅក្នុងសង្គមមនុស្សយើងនេះគឺជាបញ្ហាចោទនៅក្នុងរឿងបែបខេមរនិយមតកតងទៅនឹងដំណោះស្រាយគឺពឹងទៅលើសមត្ថភាពរបស់ខ្លួនឯងពលគឺតម្រូវឲ្យតួអង្គនៅក្នុងដំណើររឿងហ្នឹងមានការខិតខំប្រឹងប្រែងព្យាយាមប្រើប្រាស់នៅចំណេះដឹងជំនាញខ្លួនឯងហ្នឹងដើម្បីធ្វើការដោះស្រាយរាល់បញ្ហានានាដែលកើតមាននៅក្នុងជីវិតតួយ៉ាងដូចជានៅក្នុងរឿងកុលាបបៃលិនអញ្ចឹងគឺតួអង្គចៅចិត្តគាត់ដោះស្រាយបញ្ហាទាំងឡាយដែលកើតមាននៅក្នុងជីវិតរបស់គាត់ហ្នឹងដោយប្រើសេចក្តីព្យាយាមប្រើចំណេះវិជ្ជាប្រើនៅសមត្ថភាពរបស់ខ្លួនឯងបូករួមទាំងអត្តចរិតល្អគឺធ្វើឲ្យចៅចិត្តអាចដោះស្រាយរាល់បញ្ហាទាំងឡាយដែលកើតមាននៅក្នុងជីវិតរបស់គាត់តកតងទៅនឹងស្នេហាវិញយើងដឹងហើយថាក៏មានបង្ហាញតាមរយៈរឿងខេមរនិយមដែរគឺជាស្នេហារវាងមនុស្សនិងមនុស្សដែលមាននៅក្នុងសង្គមយើងមានគ្រប់វណ្ណៈអាចរវាងនឹងអ្នកមាននិងអ្នកមានឬក៏អ្នកមាននិងអ្នកក្រជាដើមតួយ៉ាងដូចជានៅក្នុងរឿងកុលាបបៃលិនអញ្ចឹងគឺអ្នកនិពន្ធគាត់បានលើកយកនៅបញ្ហាស្នេហារវាងតួអង្គពីរវណ្ណៈគឺវណ្ណៈអ្នកមាននិងវណ្ណៈអ្នកក្រគឺតួអង្គចៅចិត្តដែលស្ថិតនៅក្នុងវណ្ណៈអ្នកក្រទេគឺជាកម្មករហើយនាងខុននារីដែលជាវណ្ណៈអ្នកមានគឺជាថៅកែអញ្ចឹងគឺបញ្ហាស្នេហាក៏មានបង្ហាញឲ្យឃើញ
អំពីតួអង្គនិងតួអង្គដែលតំណាងឲ្យស្នេហានៅក្នុងសង្គមមនុស្សយើងជាក់ស្ដែងផងដែររីឯឧត្តមកតិរឿងវិញគឺជាគំនិតអប់រំរបស់អ្នកនិពន្ធដែលបង្កប់នៅក្នុងដំណើររឿងគឺតែងតែអប់រំមនុស្សយើងឲ្យជឿជាក់និងប្រើប្រាស់ទៅលើសមត្ថភាពខ្លួនឯងតួយ៉ាងដូចជារឿងកុលាបបៃលិនអញ្ចឹងគឺអ្នកនិពន្ធគាត់បានអប់រំមនុស្សយើងឲ្យមានភាពជឿជាក់ទៅលើខ្លួនឯងមានសេចក្តីអត់ធ្មត់ព្យាយាមស្មោះត្រង់ខិតខំប្រឹងប្រែងរៀនសូត្រដើម្បីមានចំណេះដឹងមានភាពឧស្សាហ៍ព្យាយាមនៅក្នុងការប្រកបរបរចិញ្ចឹមជីវិតជាដើមទាំងអស់នេះគឺជាឧត្តមគតិរឿងរបស់រឿងបែបខេមរនិយមយើងចូលទៅដល់ការបញ្ចប់រឿងវិញអក្សរសិល្ប៍បែបខេមរនិយមគឺដូចទៅនឹងការផ្ដើមរឿងដែរការបញ្ចប់រឿងគឺពុំមានជាការកំណត់ទេអាស្រ័យទៅលើអ្នកនិពន្ធជួនទៅគាត់បញ្ចប់រឿងដោយភាពរីករាយដោយឲ្យតួអង្គឯកនឹងនៅរស់បានជួបជុំគ្នាជួនទៅក៏បញ្ចប់រឿងដោយក្តីសោកសៅឲ្យតួអង្គឯកត្រូវស្លាប់ត្រូវនិរិះព្រាត់ប្រាសគ្នាជាដើមឥឡូវយើងទៅមើលការបញ្ចប់រឿងនៅក្នុងរឿងកុលាបបៃលិនលោកគ្រូបានដកស្រង់នៅផ្នែកបញ្ចប់នៃរឿងកុលាបបៃលិនអ្នកនិពន្ធគឺគាត់បានបង្ហាញឲ្យឃើញអំពីអ្វីដែរគឺបង្ហាញឲ្យឃើញអំពីតួអង្គចៅចិត្រគាត់ទទួលបានភាពជោគជ័យនៅក្នុងការងារក៏ដូចជាស្នេហារបស់គាត់ហើយគាត់បានរៀបអាពាហ៍ពិពាហ៍រស់នៅជួបជុំជាមួយនឹងក្រុមគ្រួសារមានសេចក្តីសុខសុភមង្គលទៅនេះគឺជាការបញ្ចប់រឿងរបស់រឿងកុលាបបៃលិនគឺអ្នកនិពន្ធបញ្ចប់រឿងឲ្យតួអង្គឯកនឹងបានរស់នៅជួបជុំគ្នាមានសេចក្តីរីករាយនេះគឺជាលក្ខណៈសម្គាល់នៃរឿងបែបខេមរនិយមហើយរឿងកុលាបបៃលិនរបស់យើងនេះឯងគឺមានលក្ខណៈសម្គាល់ទាំងអស់នេះអញ្ចឹងហើយទើបយើងនិយាយថារឿងកុលាបបៃលិនគឺស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរនិយមមុននឹងបញ្ចប់នៅខ្លឹមសារមេរៀនលោកគ្រូមានសំណួរមួយផងដែរដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការហ្វឹកហាត់ទៅលើខ្លឹមសារទាំងអស់នោះអញ្ចឹងយើងធ្វើការផ្គូផ្គងរវាងផ្នែកកនិងផ្នែកខទាំងអស់គ្នាយើងទៅមើលផ្នែកកទី1រឿងកុលាបបៃលិនជាប្រភេទទី2រឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាទី3រឿងកុលាបបៃលិនកើតឡើងក្នុងទី4រឿងកុលាបបៃលិននិពន្ធដោយទី5រឿងកុលាបបៃលិនលើកយកពីរីឯផ្នែកខវិញដែលយើងត្រូវគូកោមានកបញ្ហាជីវិតរស់នៅរបស់មនុស្សក្នុងសង្គមខ្មែរខលោកញឹកថែមឆ្នាំ1936ឬ1943កអក្សរសិល្ប៍ទំនើបបែបប្រឡោមលោកមនោសញ្ចេតនាខសម័យអាណានិគមនិយមបារាំងនិងងខេមរនិយមអញ្ចឹងយើងមានរយៈពេល15វិនាទីដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើការគូកោឥឡូវនេះយើងទៀងទាត់ចម្លើយទាំងអស់គ្នាចំណុចទី1គឺរឿងកុលាបបៃលិនជាប្រភេទត្រូវនឹងចំណុចកគឺជាប្រភេទអក្សរសិល្ប៍ទំនើបបែបប្រឡោមលោកមនោសញ្ចេតនាទី2រឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាត្រូវនឹងចំណុចងគឺចលនាអក្សរសិល្ប៍ខេមរនិយមទី3រឿងកុលាបបៃលិនកើតឡើងក្នុងត្រូវនឹងចំណុចខគឺកើតឡើងក្នុងសម័យអាណានិគមនិយមបារាំងរីឯទី4រឿងកុលាបបៃលិននិពន្ធដោយត្រូវនឹងចំណុចខគឺនិពន្ធដោយលោកញឹកថែមនៅក្នុងឆ្នាំ1936ឬក៏1943ទី5ចុងក្រោយរឿងកុលាបបៃលិនគឺលើកយកពីត្រូវនឹងចំណុចកបញ្ហាជីវិតរស់នៅរបស់មនុស្សក្នុងសង្គមខ្មែរជាចុងក្រោយលោកគ្រូនឹងសង្ខេបនៅខ្លឹមសារមេរៀនថ្ងៃនេះឡើងវិញតាក់ទងទៅនឹងអត្ថន័យនៃចំណងជើងរឿងកុលាបបៃលិនគឺគេមានអត្ថន័យនោះសំដៅទៅលើនារីដែលមាននៅសម្រស់ស្រស់ត្រកាលគួរជាទីស្រឡាញ់របស់បុរសទាំងឡាយហើយនាងគឺរស់នៅឯទឹកដីខេត្តបៃលិនហើយតាក់ទងទៅនឹងរឿងកុលាបបៃលិនគឺអ្នកនិពន្ធនោះគឺឈ្មោះថាលោកញឹកថែមហើយឆ្នាំនិពន្ធគឺ1936ឬក៏1943គឺស្ថិតនៅក្នុងសម័យអាណានិគមនិយមបារាំងតាក់ទងទៅនឹងលោកញឹកថែមគាត់គឺជាអ្នកស្រុកខេត្តបាត់ដំបងហើយជាកវីនិពន្ធខ្មែរមួយរូបដែលមានភាពល្បីល្បាញក៏ដូចជាមានទេពកោសល្យពីសម័យអាណានិគមនិយមបារាំងនោះឯងហើយតាក់ទងទៅនឹងប្រភេទគឺរឿងកុលាបបៃលិនជាប្រភេទអត្ថបទអក្សរសិល្ប៍ទំនើបបែបប្រឡោមលោកមនោសញ្ចេតនាតាក់ទងទៅនឹងចលនាអក្សរសិល្ប៍គឺរឿងកុលាបបៃលិនស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរនិយមជាចុងក្រោយលោកគ្រូក៏មាននៅកិច្ចការផ្ទះខ្លះដែរគឺតើបណ្ដារឿងខាងក្រោមនេះ
តាណាខ្លះដែលស្ថិតនៅក្នុងប្រភេទអត្ថបទអក្សរសិល្ប៍ទំនើបដូចគ្នាទៅនឹងរឿងកុលាបបៃលិនដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការទៅស្រាវជ្រាវបន្ថែមទាក់ទងទៅនឹងរឿងទាំង6នេះណាខ្លះដែលជាប្រភេទអក្សរសិល្ប៍ទំនើបទី2តើលោកញុកថែមធ្លាប់បានបម្រើការងារអ្វីខ្លះនៅឯណាយើងទៅស្រាវជ្រាវបន្ថែមតាក់ទងទៅនឹងប្រវត្តិការងាររបស់លោកញុកថែមដែលជាអ្នកនិពន្ធរឿងកុលាបបៃលិននេះផងដែរអញ្ចឹងតាក់ទងទៅនឹងខ្លឹមសាររបស់យើងគឺលោកគ្រូបានយកចេញអំពីសៀវភៅសិក្សាអត្ថបទអក្សរសិល្ប៍សម្រាប់មធ្យមសិក្សាបឋមភូមិបោះពុម្ពនៅក្នុងឆ្នាំ2019របស់នាយកដ្ឋានអភិវឌ្ឍកម្មវិធីសិក្សានៃក្រសួងអប់រំយុវជននិងកីឡាហើយនឹងសៀវភៅមួយក្បាលទៀតគឺសៀវភៅរឿងកុលាបបៃលិនដែលរៀបរៀងនិងបោះពុម្ពដោយក្រសួងអប់រំយុវជននិងកីឡាឆ្នាំ2001សូមអរគុណសម្រាប់ការយកចិត្តទុកដាក់របស់អ្នកទាំងអស់គ្នានៅក្នុងការសិក្សាជាមួយនឹងលោកគ្រូយើងនឹងបន្តនៅការសិក្សាអំពីការសិក្សាអត្ថបទរឿងកុលាបបៃលិននេះនៅក្នុងវីដេអូមេរៀនក្រោយបន្តទៀតសូមអរគុណនិងសូមជម្រាបលា